ករណីស្ត្រីម្នាក់គឺស្កាត់មកពីខេត្តកំពតមកអុជធូបនៅលើភ្នំព្រះរាជទ្រព្យពេលចុះមកវិញក៏ត្រូវខ្យល់ក៏ស្លាប់បាទស្ត្រីវ័យចំណាស់ម្នាក់ដែលស្កាត់ពីខេត្តកំពតមកអុជធូបនៅលើភ្នំព្រះរាជទ្រព្យគឺបានខ្យល់ក៏ស្លាប់កាលពីថ្ងៃត្រង់ទី20បាទវេលាថ្ងៃត្រង់ទី20ថ្ងៃទី20កក្កដាម្សិលមិញនៅលើភូមិភ្នំបាទឃុំផ្សារដាយស្រុកពញាឮបាទបើតាមសមាជិកបានឲ្យដឹងថាជនរងគ្រោះគឺមានឈ្មោះកឹមកេនបាទភេទស្រីអាយុ58ឆ្នាំរស់នៅក្នុងភូមិពងទឹកឃុំស្ដាច់គង់ខាងជើងស្រុកបន្ទាយមាសខេត្តកំពតមុនពេលកើតហេតុជនរងគ្រោះបានមកអុជធូបត្រង់ចំណុចខាងលើបន្ទាប់មកក៏មានអាការៈវិលមុខហើយអ្នករួមដំណើរក៏ជួយធ្វើចលនាដែរក៏ប៉ុន្តែជនរងគ្រោះបានដាច់ខ្យល់ស្លាប់នៅកន្លែងកើតហេតុតែម្ដងក្រោយមកសមត្ថកិច្ចក៏បានចុះទៅធ្វើការត្រួតពិនិត្យហើយក៏ប្រកាសសពជូនដល់ក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី